តាមអតុនិយមឋានសួគ៌របស់យើងប្រហែលជាមានខាំងបញ្ជូនតបមករកគ្នាយើងហើយអញ្ចឹងដើម្បីការពារឋានសួគ៌ឲ្យមានអត្តន័យឋានសួគ៌គ្នាយើងទាំងអស់គ្នារៀបតបប្រឹងប្រៀបរៀបតប